ជំរាបសួរលោកពូរៀងខ្ញុំគឺជាក្រុមសិស្សស្ម័គ្រចិត្តនៅសាលាអន្តរជាតិ Westland នៅក្នុងថ្ងៃនេះដែរខ្ញុំសូមសម្ភាសពីការសិក្សារបស់សិស្សខ្លួនទីលោកពូតើលោកពូមានឈ្មោះអ្វីដែរលោកពូខ្ញុំបាទឈ្មោះឡុងឡាងចាចុះសិស្សខ្លួនពុកសិស្សខ្លួនចាសិស្សខ្លួនគាត់ហៀនថាទីប្រមាណទេទី10ចាចាំនៅក្នុងឆមមាសនេះលោកពូតើសិស្សខ្លួនទទួលបានលទ្ធផលយ៉ាងណាដែរលោកពូតើលទ្ធផលមកខ្ញុំអូក្នុងចំណាត់ថ្នាក់ឯងម៉ាលោកពូលេខ3អូចាត់ទុកថាជាចំណាត់ថ្នាក់មួយដែលល្អដែរលោកពូអូលោកពូមានចំណាត់អារម្មណ៍យ៉ាងណាដែរនៅពេលដែលឃើញសេចក្ដីទទួលបានលទ្ធផលល្អបែបនេះលោកពូចំណាត់អារម្មណ៍មិនសូវជានេះប៉ុន្មានគាត់ថាចង់ឲ្យកូនវាខំប្រឹងថែមពីលើនឹងបន្តិចទៀតដើម្បីយកចំណាត់ថ្នាក់ឲ្យបានខ្ពស់ជាងហ្នឹងណាចាបាទការជំរុញនឹងជំរុញរាល់ថ្ងៃតែមិនសូវតែអានេះមិនសូវនេះព្រោះកិច្ចលីនោះអឺលោកពូរវាងឆមមេថ្មីនេះនិងឆមមេចាស់តើសេចក្ដីមានភាពខុសគ្នាយ៉ាងណាដែរលោកពូខុសគ្នានឹងមិនជាច្រើនទេបន្ទុកនឹងលើខ្វះគ្នាបន្តិចតួចបន្តិចតួចហ្នឹងហើយឡើងចុះបន្តិចទេចាតែដល់ក្នុងចំណាត់ថ្នាក់ល្អដែរតាល្អលេខ3រហូតចាតែលោកពូអឺតាមមានកតាអ្វីខ្លះដែលជំរុញឲ្យលោកពូបញ្ជូនសិស្សខ្លួនមករៀននៅសាលាអន្តរជាតិ Westland ណាលោកពូចង់ថាដកពីសាលារដ្ឋមកដើម្បីទៅមកសាលាឯកជនដើម្បីឲ្យមានចំណេះនឹងកាន់ខ្ពស់ហើយទី1ការអប់រំបានល្អនៅសាលារដ្ឋយើងវាចង់យកកូនសិស្សវាមិនសូវដូចសាលាឯកជនទេនឹងចង់បានអញ្ចឹងទេចាលោកពូមានអ្វីបន្ថែមចំពោះសាលាដាច់ទេលោកពូអាការដែលចង់ឲ្យបន្ថែមនឹងបន្ថែមក្នុងកដាស់ហើយចង់ឲ្យអ្នកគ្រូបន្ទប់ថ្នាក់នឹងអប់រំណែនាំបន្ថែមទៀតដើម្បីឲ្យនេះខិតខំរៀនថែមបានកម្រិតទៀតហ្នឹងហើយចាជាចុងក្រោយនេះខ្ញុំសូមជម្រាបលោកពូហើយសូមឲ្យលោកពូជួបតែសំណាងល្អដែរចាអរគុណលោកពូ